ហើយបានទិញបានអីខ្លះកូន ទិញបានពីណាពីបងទិញមកទិញ ហើយយកមកធ្វើអីគេដែរកូន យកមក ធ្វើភ្លា ទៅភ្លា ភ្លាអីភ្លាសាច់គោហ៎ OK អញ្ចឹងចាំរងចាំទស្សនាតើភ្លាសាច់គោឆ្ងាញ់ដែរអត់អូនពងធ្វើអីហ្នឹងអូនបែបបន្លែអីគេខ្លះអាហ្នឹងគ្រឿងសម្រាប់ភ្លាសាច់គោមែនបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើភ្លាសាច់គោបែបនៅក្នុងទូទឹកកកមានជីរណាស្លឹកញងវងសណ្តែកគួរនិងសណ្តែកដីស្ករប៊ីចេងម្ទេសខ្ទឹមហើយសាច់គោយើងភ្លាជាមួយក្រូចឆ្មាទុកចោលមួយស្ទុះដើម្បីយកមកលាយចូលគ្នាដើម្បីឲ្យវាចាប់ជាតិថារសជាតិយ៉ាងម៉េចអីយ៉ាងម៉េចទៅតាមបងប្អូនត្រូវការតែបែបខ្ញុំញ៉ាំមកល្មមសមរម្យអញ្ចឹងខ្ញុំនឹងលាយឲ្យហើយអស់ខ្ញុំនឹងដាក់ចានជូនបងប្អូនមើលទស្សនា OK បងប្អូនទាំងអស់គ្នាឥឡូវគឺសាច់គោខ្ញុំហើយហើយមើលមើលតំណងអត់អានេះបន្លែបន្ទាប់ผสมដែលនៅក្នុងទូទឹកកកយកមកច្នៃដើម្បីបានជាភ្លាសាច់គោមួយចានសូមអញ្ជើញអ្នកភ្លក់